់ពីខេត្តរំដោះបានជនរងគ្រោះ5នាក់ចាប់ខ្លួនមនុស្ស4នាក់នៅក្នុងករណីចាប់បង្ខាំងមនុស្សខុសច្បាប់នៅក្នុងផ្ទះសំណាក់សសរឿនសហការឧបត្ថម្ភដោយសបុមដាសសារានមកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលនៃឯកទេសថៃរក្សាសក់ពិសេសសម្រាប់អ្នកម្ដាយដែលទើបសម្រាលបាត់រួយកងហ្វឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាផ្សារអូឡាំពិកស៊ុបផាម៉ាតមានតំណែងជាច្រើនមុខសម្រាប់ដំណើរការប្រចាំថ្ងៃរបស់លោកអ្នកថ្នាំបាញ់មូសខេមិកគ្មានក្លិនចំណុះច្រើនជាងគេ 25% សម្រាប់មូសលឿនគ្មានគូប្រៀបម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អទឹករ៉ែធម្មជាតិអាដី27ជាទឹកបរិសុទ្ធដែលរាងកាយត្រូវការរាល់ថ្ងៃពិសេសឆុងទឹកដោះគោសម្រាប់ទារកនិងស្ត្រីមានផ្ទៃពោះភេសជ្ជៈប៉ូវកម្លាំង Vigor ជា Idol របស់លោកអ្នកZoras ជាភេសជ្ជៈប៉ូវកម្លាំងតែមួយគត់ដែលចម្រាញ់ចេញពីមើមខ្ជិលខ្មៅទឹកឃ្មុំនិងវីតាមីនជាច្រើនមុខដើម្បីជួយបង្កើនធម្មពលនិងបន្សាបជាតិស្រវឹង WitV ជាផលិតផលគ្រឿងបរិក្ខារទូរស័ព្ទដៃគុណភាពកម្រិតស្តង់ដារដើម្បីជីវិតទាន់សម័យមនុស្សចំនួន11នាក់ក្នុងនោះមានជនរងគ្រោះ5នាក់រួមទាំងវត្ថុតាំងមួយចំនួនទៀតត្រូវបានកម្លាំងកងរាជវរហັດខេត្តស្វាយរៀងសហការជាមួយនឹងអាវុធហັດខេត្តព្រៃវែងចោះធ្វើការបង្ក្រាបនិងចាប់ខ្លួនបាននៅក្នុងផ្ទះសំណាក់មួយកន្លែងករណីចាប់ឃុំឃាំងនិងបង្ខាំងមនុស្សដោយខុសច្បាប់ការបង្ក្រាបនេះបានធ្វើឡើងកាលពីរសៀលថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019នៅក្នុងផ្ទះសំណាក់សសរឿនភូមិ5ឃុំព្រែកខ្សែខស្រុកពីមរខេត្តព្រៃវែងក្នុងនោះមានការដឹកនាំកម្លាំងដោយលោកឧត្តមសេនីយ៍ត្រីឈួនកំសានមេបញ្ជាការកងរាជវរហ័តខេត្តព្រៃវែងនិងមានការសម្របសម្រួលដោយលោកប៊ូប៊ុនហាងព្រះរាជអាជ្ញាអមស្លាដំបងខេត្តព្រៃវែងជនសង្ស័យដែលឃាត់ខ្លួនរួមមានទី1ឈ្មោះហួយសៅភេទប្រុសអាយុ51ឆ្នាំមុខរបររត់តាក់ស៊ីស្នាក់នៅសង្កាត់ខ្មួយខណ្ឌសែនសុខទី2ឈ្មោះហួតាមភេទប្រុសអាយុ47ឆ្នាំមុខរបរជាងសំណង់ស្នាក់នៅក្នុងសង្កាត់បាវិតក្រុងបាវិតខេត្តស្វាយរៀងទី3ឈ្មោះងៀងតឹងខាន់ភេទប្រុសអាយុ35ឆ្នាំជនជាតិវៀតណាមស្នាក់នៅក្រុងហូជីមិញប្រទេសវៀតណាមទី4ឈ្មោះស្រៀងបញ្ញាផាត់ប្រាក់អាយុ26ឆ្នាំមករបបបុគ្គលិកកាស៊ីណូស្នាក់នៅក្នុងស្រុកកំពង់ត្រាចខេត្តកំពតចំណែកមនុស្ស2នាក់ទៀតជាជនជាតិវៀតណាមបើតាមការស្រាវជ្រាវគឺពុំមានការជាប់ពាក់ព័ន្ធនោះទេគ្រាន់តែជាអ្នករួមដំណើរតាមរថយន្តជាមួយគ្នានៅក្នុងកូបដំណងទៅដើរលេងនៅភ្នំពេញតែប៉ុណ្ណោះរីឯជនរងគ្រោះមានចំនួន4នាក់សុទ្ធសឹងតែជនជាតិវៀតណាមក្នុងនោះមានប្រុសនិងស្រីមិនតែប៉ុណ្ណោះកម្លាំងបានធ្វើការដកហូតបានរថយន្តម៉ាកកាមរីឆ្លាំមួយគ្រឿងពណ៌ខ្មៅពាក់ស្លេកភ្នំពេញ PF5353កាបូបដៃចំនួន2ប្រាក់ដុល្លារចំនួន120ដុល្លារទូរស័ព្ទដៃចំនួន9គ្រឿងអាវុធខ្លីម៉ាក់បេអាតាប្រើខ្យល់បាញ់ក្របឃ្លីចំនួន1ដើមនាឡិកាដៃចំនួន1ចិញ្ចៀន1វងលោហៈធាតុពណ៌ទឹកប្រាក់បច្ចុប្បន្នជនសង្ស័យទាំង4នាក់រួមទាំងជនរងគ្រោះទាំង5នាក់រួមទាំងវត្ថុតាងត្រូវបានប្រគល់ទៅកាន់អាវុធហັດខាត់ស្វ័យរៀងដើម្បីចាត់ការតាមផ្លូវច្បាប់បន្តទៀតនាងខ្ញុំអាយសនៅប្រកបវិធី TVFB 959វិនាទីសបុមដាសសារានមកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលនៃឯកទេសថៃរក្សាសក់ពិសេសសម្រាប់អ្នកម្ដាយដែលទើបសម្រាលបាត់រួយភេសជ្ជៈប៉ូវកម្លាំង Vigor ជា Idol របស់លោកអ្នកZoras ជាភេសជ្ជៈប៉ូវកម្លាំងតែមួយគត់ដែលចម្រាញ់ចេញពីមើមខ្ជិលខ្មៅទឹកឃ្មុំនិងវីតាមីនជាច្រើនមុខដើម្បីជួយបង្កើនធម្មពលនិងបន្សាបជាតិស្រវឹងទឹករ៉ែធម្មជាតិអាដី27ជាទឹកបរិសុទ្ធដែលរាងកាយត្រូវការរាល់ថ្ងៃពិសេសឆុងទឹកដោះគោសម្រាប់ទារកនិងស្ត្រីមានផ្ទៃពោះកងហ្វឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អWitV ជាផលិតផលគ្រឿងបរិក្ខារទូរស័ព្ទដៃគុណភាពកម្រិតស្តង់ដារដើម្បីជីវិតទាន់សម័យផ្សារអូឡាំពិកស៊ុបផាម៉ាតមានតំណែងជាច្រើនមុខសម្រាប់ដំណើរការប្រចាំថ្ងៃរបស់លោកអ្នកថ្នាំបាញ់មូសខេមិកគ្មានក្លិនចំណុះច្រើនជាងគេ 25% សម្រាប់មូសលឿនគ្មានគូប្រៀបទិញយក1 FKX និង FTV FB Elani ដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស